យើងគ្រប់គ្នាដែលធ្លាប់ចូលវត្តចូលវាពីដើមមកប្រហែលជាមិនដែលអត់ទេរឿងការបានស្ដាប់ធម្មទេសនាប៉ុន្តែឱកាសក្នុងការស្ដាប់ធម្មទេសនាវាមិនសូវមានច្រើនជួនកាលយើងស្ដាប់បានតែកន្លះម៉ោងមួយឆ្នាំអាចថាមានតែម្ដងក៏មានដែរអ្នកខ្លះដូច្នេះការយល់ដឹងអំពីពុទ្ធសាសនាហ្នឹងវានៅមានកម្រិតទាបទាបមែនទែនរហូតដល់វាធ្វើឲ្យពិបាកក្នុងការពំនាំនៅធម្មទេសនាណាដែលស៊ីជម្រៅយកមកនិយាយពន្យល់នៅក្នុងពេលនេះទៀតសោតតាមសំគួរដល់ពេលវេលាខ្ញុំកណានឹងទាញយកនៅកម្មវិធីដាក់បិណ្ឌនេះមកនិយាយពន្យល់ញោមប្រុសស្រីគ្រប់គ្នាព្រោះនៅក្នុងទីនេះមានទាំងព្រះសង្ឃហើយក៏មានទាំងបងប្អូនមួយចំនួនជាយុវជនដែលជាវ័យកំពុងតែសិក្សាដូច្នេះយើងមកធ្វើការស្វែងយល់អំពីរឿងប្រពៃណីដាក់បិណ្ឌរបស់ខ្មែរយើងនឹងបន្តិចឲ្យញោមបានយល់ទាំងអស់គ្នាដាក់បិណ្ឌនេះជាកម្មវិធីដែលដូនតាយើងប្រារព្ធមកយូរយារណាស់មកហើយណាញោមរឿងដាក់បិណ្ឌនេះមិនមែនមានតែឥឡូវទេដូនតាយើងមិនដឹងតាំងពីជំនាន់ណាទេព្រះអង្គបានព្រះរាជាណាហើយនឹងពួកមន្ត្រីរបស់ខ្មែរយើងពីដើមនោះក៏បានប្រារព្ធនៅកម្មវិធីដាក់បិណ្ឌនឹងដែរដោយសារដូនតារបស់យើងពីដើមហ្នឹងជាអ្នកកាន់ពុទ្ធសាសនាផងហើយជាអ្នកកាន់នៅព្រហ្មញ្ញសាសនាផងឌីឡំចូលគ្នាពីសម័យមួយទៅសម័យមួយហើយក៏មិនដែលចោលនៅសាសនាណាមួយចេញពីខ្មែរដែរគ្រាន់តែថាការនិយមនៅក្នុងរឿងព្រហ្មញ្ញក៏ទៅតាមសម័យកាលទៅសម័យកាលខ្លះក៏និយមពុទ្ធសាសនាអញ្ចឹងមកដូចជាសម័យឥឡូវអញ្ចឹងយើងយកពុទ្ធសាសនាជាសាសនារបស់រដ្ឋជាសាសនារបស់ជាតិប៉ុន្តែក៏មិនមែនបានន័យថាខ្មែរយើងនឹងបានកវត្តចោលនៅព្រហ្មញ្ញសាសនាដែរហើយនឹងសាសនាផ្សេងផ្សេងទៀតយើងតែងមានលក្ខណៈច្បល់ចូលគ្នានឹងមករហូតតាំងពីបុរាណកាលរហូតដល់ឥឡូវនៅក្នុងកម្មវិធីដាក់បិណ្ឌនេះយើងទាញយកនៅពុទ្ធសាសនាចូលផងហើយក៏មានព្រហ្មញ្ញដែរណាញោមអាត្មាជាអ្នកមកពីខាងព្រៃវែងក៏មិនដឹងថាតំបន់បន្ទាយមានជ័យហ្នឹងវាមានបោះបាយបិណ្ឌដែរអត់ខាងព្រៃវែងគេមានបោះបាយបិណ្ឌខ្លះមិនបោះខ្លះអ្នកខ្លះគាត់យល់ថាបោះបាយបិណ្ឌហ្នឹងវាមិនបានដល់ប្រែតស្អីទេមិនមានប្រែតណាមករើសបាយស៊ីទេវាអត់មានទេវាឃើញតែសម្ោចរោមហើយនឹងលោកបោះចេញព្រឹកឡើងអ្នកខ្លះមើលឃើញថាអញ្ចឹងក៏មិនបោះបាយបិណ្ឌទៅហើយអ្នកខ្លះគាត់នៅជឿថាដូនតារបស់គាត់ហ្នឹងកើតជាប្រែតហើយអាចមករើសដុំបាយអញ្ចឹងណាដូច្នេះក៏មានធ្វើខ្លះមិនធ្វើខ្លះប៉ុន្តែជម្រាបញោមទីនេះនឹងបងប្អូនដែលចូលរួមស្ដាប់នោះឲ្យបានដឹងថារឿងបោះបាយបិណ្ឌនេះដូនតាយើងធ្វើតាំងពីដើមទីមកដោយសារជាទស្សនៈរបស់គាត់តាមសាសនាព្រហ្មញ្ញហ្នឹងគេយល់ឃើញថាមានមនុស្សមួយចំនួនការរស់នៅជាមនុស្សវាអត់សូវមានញាតិមានផៅគេទេហើយដល់ពេលស្លាប់ទៅនោះក៏លក្ខណៈថាកណ្ដោយកន្លែងអត់មានទីពឹងទៅកើតជាអមនុស្សទៅកើតជាខ្មោចទៅកើតជាព្រាយទៅកើតជាប្រែតទៅកើតជាស្អីមិនដឹងទេហើយអ្នកទាំងអស់ហ្នឹងរស់នៅជាមួយនឹងកតិចបាយកតិចទឹកកតិចសាកសពចំណីចំណុកដែលគេក្បត់ចោលដូនតាយើងពីដើមតាមព្រហ្មញ្ញសាសនាគេយល់អញ្ចឹងគេយល់ថាញាតិរបស់យើងពេលរស់នៅជាមនុស្សប្រហែលមិនបានធ្វើបន់ធ្វើល្អអីទេស្លាប់ទៅកើតក្នុងកំណើតអភ័ព្វបែបនោះដូច្នេះការបោះបាយការបដែតបាយតាមទឹកការកបាយចោលដើម្បីបដោតទៅឲ្យពួកគេនឹងធ្វើឲ្យពួកគេបានទទួលយកគេយល់ថាអញ្ចឹងណាដូនតាខ្ញុំស្ដាប់បានទេត្រង់ឡៃហ្នឹងហើយរឿងនោះមែនឬមិនមែន 100% យ៉ាងណាយើងមិនដឹងទេប៉ុន្តែដូនតាមានមូលហេតុហ្នឹងដែលគាត់បោះបាយបិណ្ឌណាតែមកដល់ពេលឥឡូវមនុស្សខ្មែរយើងមួយចំនួនយល់ថាវាអត់ឃើញមានចង់ទេហើយពុទ្ធសាសនាក៏មិនបានបង្ហាញថាមានប្រែតណាមករើសដុំបាយដែរមានតែពួកអ្នកស្លាប់ទៅនឹងត្រេកអរតបុណ្យកុសលទេដែលយើងហៅថាបរតតោបជាពិកៈប្រែតឬក៏ជាអមនុស្សទេប្រភេទទេវតាឬក៏មនុស្សផងគ្នាហ្នឹងអត់មាននរណាមួយមករើសដុំបាយទេហើយរឿងការយកចង្ហាន់មកដាក់ប្រគេនលោកតាមវគ្គតាមវិរិនតាមវេនតាមវិរៈរបស់ខ្លួនហ្នឹងវាកើតចេញពីការកាន់នៅភាសារបស់ភិក្ខុសាមណេរយើងបោកព្រហ្មញ្ញចូលគ្នាផងទៅយើងបោកពុទ្ធសាសនាចូលគ្នាផងទៅបានមកជាកម្មវិធីដាក់បិណ្ឌប៉ុន្តែអ្វីដែលចង់បង្ហាញហ្នឹងចង់បង្ហាញថាហេតុអីបានដូនតាយើងចូលចិត្តបង្កើតប្រពៃណីទលៀមទលាប់មកច្រើនតើប្រយោជន៍អីនៃការបង្កើតប្រពៃណីទលៀមទលាប់ញោមរៀនគិតមើលចោះញោមនៅក្នុងទីនេះញោមរៀនគិតហេតុផលមើលបើសិនបើយើងរស់នៅណាញោមរស់នៅគ្មានទំនៀមគ្មានទលាប់គ្មានប្រពៃណីគ្មានបែបផែនណាពួកយើងវាស្តៀងតាំងសត្វដែរទេ។ ញោមមើលសត្វដេរិឆានទាំងឡាយវាអត់មានវប្បធម៌ទេគោក្របីឆ្កែឆ្មាតាមផ្ទះហ្នឹងអត់មានវប្បធម៌ទេអត់មានទំនៀមទម្លាប់អត់មានបែបផែនរៀបរយអត់មានស្អីដូចមនុស្សយើងចឹងទេហើយកាលដែលសត្វរស់នៅវាអត់មានអស់ហ្នឹងបានជាហេតុធ្វើឲ្យសត្វទាំងឡាយហ្នឹងវាអត់មានមនោចេតនាអត់មានការរាប់អានអត់មានការសាមគ្គីអត់មានការយល់យោគអត់មានការអនុគ្រោះអត់មានការជ្រួយជ្រោមគ្នាអត់មានការរួបរួមណាដូនតារបស់យើងលោកយល់ថាប្រសិនបើពូជសាសន៍ខ្មែរយើងនឹងមិនមានសាសនាមិនមានប្រពៃណីមិនមានទលៀមទលាប់ទេវាអាចនឹងក្លាយទៅជាសត្វនៅក្នុងពុទ្ធសាសនាយើងក៏បាននិយាយដែរថាអ្នកកើតជាមនុស្សនៅពេលដែលប្រព្រឹត្តធម៌ជាសត្វក៏វាក្លាយជាសត្វចឹងដែរមិនចាំបាច់តតែកើតជាសត្វហើយសិនទេដូច្នេះហេតុអីបានជាដូនតាយើងបង្កើតទលៀមទលាប់ឥឡូវអាត្មានិយាយបញ្យល់ស្ដាប់ទី1ព្រោះមិនចង់ឲ្យមនុស្សទាំងឡាយនឹងវាឃ្លាតគ្នាឡើងពេកណាញោមញោមបើគ្មានកម្មវិធីដាក់បិណ្ឌជាដើមទេកូនរបស់ញោមបើទៅរកស៊ីស្រុកក្រៅហ្មងប្រហែលជាលែងមកស្រុកឲ្យតែមើលញោមមានទេញោមមានកូនចៅទៅរកស៊ីស្រុកឆ្ងាយហើយលែងមកជួបមុខម៉ែឪដែលមានអត់មានបើសិនជាយើងចង់ឲ្យវាមកលេងហ្នឹងវាមិនមកទេតែបើមានកម្មវិធីបែបហ្នឹងមកទេមកប្រយោជន៍នៃប្រពៃណីរបស់ខ្មែរយើងទៅលៀនរបស់ខ្មែរយើងនោះដូនតាលោកបកើតទីមួយលោកចង់ឲ្យខ្មែរហ្នឹងបានមើលមុខគ្នាហើយនោះក៏បានរួបរួមគ្នាបានម្ដងដែរញោមខ្ញុំសម័យខ្ញុំសម័យចេះខ្ញុំរៀនសម័យថាបើយើងជាសមាជិកគ្រួសារយើងឃ្លាតគ្នាយូរទៅយូរទៅយូរយូរទៅដាច់មនុស្សចេតនាទេឆ្ងាយពីគ្នាយូរយូរទៅអាចលែងស្គាល់ណាអាត្មាកើតមកនៅពីក្មេងសួរម៉ែសួរឪថាបងប្អូននៅក្នុងភូមិមានប្រមាណអ្នករាប់តាំងពីដើមភូមិដល់ចុងភូមិជាប់សាច់ឈាមទាំងអស់ភូមិព្រោះហេតុអីព្រោះមនុស្សពីដើមគាត់ចំណូលរាប់គ្នាដល់វិញវាកើតសាច់ញាតិច្រើនមកដល់ឥឡូវយ៉ាងម៉េចមនុស្សសម័យឥឡូវណាមនុស្សសម័យឥឡូវសាច់ញាតិរបស់គាត់នៅទៅលើផ្ទះទេចុះអ្នកក្បែរខាងសម័យអ្នកក្បែរខាងគេលែងនិយាយរកគ្នាមែនអត់ចាប់អាដើមឆ្ងាយអាកតាហ្នឹងដែលធ្វើយើងសាហាវគេបំបែងបាក់ក៏ងាយអាសាហាវងាយឆ្លោះគ្នាក៏ងាយងាយនឹងខំគ្នាងាយនឹងបំបែកបំបាក់ងាយនឹងប្រជែងងាយនឹងសាហាវដាក់គ្នាដោយសារអីគេបាត់នៅការរាប់អានហើយប្រពៃណីរបស់ដូនតាយើងលោកយល់ថាប្រសិនបើបង្កើតឡើងទៅហើយណាចេះហៅខ្មែរនោះមកមើលមុខគ្នាដែរណាញោមឥឡូវបានមើលមុខគ្នាទេកូនចៅបានមើលមុខគ្នាទេពេលដាក់បិណ្ឌអញ្ចឹងខេត្តណាស្រុកណាអញ្ចឹងបានមកជួបគ្នាប្រយោជន៍នៃប្រពៃណីទលាត្រឡប់របស់ដូនតាទី1លោកចង់ឲ្យមនុស្សនឹងបានរលឹកដល់គ្នាខ្ញុំយល់ទេតែនឹងចាប់បានទេហើយណាចេះមើលមុខគ្នាដែរបានមកជួបគ្នាបានម្ដងដែរហ្នឹងទី1ដល់ពេលប្រយោជន៍ទី2លោកចង់ឲ្យខ្មែរយើងនឹងចេះយកឱកាសហ្នឹងមកផ្ដល់ផលប្រយោជន៍ដល់គ្នាញោមមនុស្សបើមិនចេះហុចប្រយោជន៍ឲ្យគ្នាទេវាសាហាវវាអត់មនោចេតនាញោមរស់នៅជាមួយអ្នកចិត្តខាងបើសិនបើយើងរួមនៅតែហុចបាយហុចទឹកឲ្យគ្នាណាយូរយូរទៅសងកើយូរយូរទៅស្អប់គ្នាហ្មងប៉ុន្តែញោមសម័យមើលបើញោមនៅក្នុងភូមិស្រុកណាអ្នកស្រុកភូមិហ្នឹងចេះតែហុចបាយហុចទឹកដូចដូនតាយើងអញ្ចឹងណានៅខាងទីមានជ័យមានទេញោមអាកម្មវិធីដាក់បិណ្ឌឲ្យព្រឹកឡើងគេចែកបបរចែកបាយមានទេមានឬមិនមានបើមិនមានថាមិនមានតែហ្មងដូចថាព្រឹកឡើងវេនយើងអញ្ចឹងយើងយកបបរដើរចែកអ្នកភូមិអញ្ចឹងមានទេអូមន្ទីរមានជ័យប្រហែលជាមិនសូវនិយាយរកគ្នាទេតាមមើលតែខាងព្រៃវែងចែកណាញោមអាត្មាមកព្រៃវែងហើយក៏មានសាក់សីណាព្រៃវែងគឺទឹកទលេឡើងក៏មិនមែនជាឧបសគ្គដែរលុយទឹកត្រឹមជង្គង់ចែកបបរគ្នាបដែតផ្ទះយកបបរទៅចែកអ្នកភូមិមួយផ្ទះមួយវែកពីរវែកមួយចានស្រាក់អញ្ចឹងចែកអញ្ចឹងបងថ្ងៃចែកសឡព្រឹកចែកបាយហើយយកទៅវត្តតែមួយកូនស្រាក់ទេមិនដឹងជាមន្ទីរមានជ័យគេកបត់ចោលបែបហ្នឹងតាំងពីណាប្រហែលជាពីមុនមានតែមើលតែឥឡូវហ្នឹងប្រហែលជាលែងចែកណាហេតុបានលែងចែកញោមមកពីយ៉ាងម៉េចទៅសេដ្ឋកិច្ចធ្លាក់ចុះហើយបានចែកបាយនេះលែងកើនតាមពិតញោមដូនតារបស់យើងគាត់មិនដឹងជាឲ្យមនុស្សនឹងចេះឲ្យប្រយោជន៍គ្នាតាមណាព្រោះមនុស្សវាចេះតែរស់នៅរៀងៗខ្លួនជាពិសេសនៅក្នុងកាលៈទេសៈសម័យយើងនេះយើងទៅធ្វើការឆ្ងាយគ្នាយើងរៀនផ្សេងគ្នាយើងចែកភូមិចែកមដ្ឋានគ្នាទៅស្រុកឆ្ងាយឆ្ងាយចឹងមិនងាយធ្វើប្រយោជន៍ដល់គ្នាទេដូច្នេះដូនតាគាត់បង្កើតប្រពៃណីទៅលៀមទៅលាប់មកហ្នឹងដូចជាដាក់បិណ្ឌជាដើមហ្នឹងចង់ផ្ដល់ឱកាសឲ្យញោមហ្នឹងបានធ្វើប្រយោជន៍ដល់គ្នាដូចក្នុងថ្ងៃហ្នឹងការយកបាយទឹកមកប្រគេនលោកជាការផ្ដល់ប្រយោជន៍ដល់លោកហើយណាលោកក្នុងវត្តក៏គួរមានធម្មទេសនាឆ្លើយតបទៅវិញដែរហើយអ្នកមកចូលរួមកម្មវិធីទាំងអស់ហើយនោះក៏ចែកបាយចែកទឹកគ្នាដែរមែនទេញោមនៅក្នុងកម្មវិធីដាក់បិណ្ឌម្ដងម្ដងកូនចៅមកលេងស្រុកហើយនោះក៏ជូនលុយយាយតាជូនបាយទឹកដែរមែនអត់មានទេញោមមានជូនលុយបងប្អូនយាយតាពូមីងទេមកលេងស្រុកចឹងប្រសិនបើកុំមានកម្មវិធីបែបហ្នឹងប្រហែលជាមិនអាចធ្វើទេខ្មែរចេះរស់នៅផ្លិចគ្នាទៅរស់នៅផ្លិចគ្នាទៅយកមកពូជសាសយើងមិនមែនដូចពូជសាសអឺរ៉ុបណា។ ទៅនៅស្រុកអឺរ៉ុបខ្ញុំយើងបិទទ្វារចូលផ្ទះអញ្ចឹងណាគេនៅផ្ទះណានៅផ្ទះនោះហើយគេមិនតែនិយាយរកគ្នាទេអាត្មាធ្លាប់ទៅលេងមួយខែនៅចង់មិនកើតឲ្យស្ងាត់ឲ្យឆឹងអ្នកភូមិនោះគ្មានណាដែលចេះនិយាយរកគ្នាប្រទេសនោះប្រហែលជាគេនិយាយរកគ្នាទេតាមើលដូចថាយើងនៅផ្ទះណាផ្ទះនោះហ្មងសូម្បីតែសមាជិកក្នុងគ្រួសារហ្នឹងចូលទៅបន្ទប់ហើយបិទទ្វារគឺដេកដល់ហូបបាយហើយចូលបន្ទប់រៀងរៀងខ្លួនហ្នឹងហ្មងតកូនមិននិយាយរកម៉ែផងហើយគេរស់បែបនោះខ្មែរយើងអត់ចង់ទេជួបគ្នាតាណានិយាយបែកពពុះមាត់ត្នងពីដើមធ្វើស្រែធ្វើចំការហើយមិនក្រាលកតេលក្រាលខ្នើយខែភ្លើងនិយាយរកគ្នាមិនចឹងខ្ញុំយើងគិតថាជារឿងនោះបើយើងមើលមិនដល់យើងគិតថាដូនតាបង្កើតក្នុងទៅព្រោះមិនចង់ឲ្យមនុស្សនឹងឃ្លាតគ្នាព្រោះមនុស្សតែឃ្លាតនេះវាសាហាវណាស់ខ្ញុំមើលសម័យពលពតមានដាក់បិណ្ឌអត់សម័យខ្មែរក្រហមមានដាក់បិណ្ឌទេនៅពេលនោះមនុស្សសាហាវទេអត់មានអវប្បធម៌ឲ្យគ្នាចឹងវាសាហាវទេសាហាវដូច្នេះនៅពេលដែលយើងស្ដារប្រទេសមកវិញមិនចោលទេវប្បធម៌ត្រូវគាស់មកវិញដាក់បិណ្ឌក៏យកមកវិញចូលឆ្នាំក៏យកមកវិញព្រោះហេតុអីព្រោះប្រយោជន៍នៅក្នុងរឿងប្រពៃណីហ្នឹងវាធ្វើឲ្យមនុស្សបានផ្សារភ្ជាប់គ្នាបានជួបគ្នានឹងផងបានឱកាសផ្ដល់ប្រយោជន៍ដល់គ្នានឹងផងនឹងទី2ណាគឺធ្វើឲ្យខ្មែរយើងមានឱកាសផ្ដល់ប្រយោជន៍ដល់គ្នាដូចញោមនៅចំណុះជើងវត្តខ្ចាស់អញ្ចឹងបើសិនបើគ្មានកម្មវិធីដាក់បិណ្ឌមិនចូលវត្តទេនៅជុំវិញវត្តនឹងយូរទៅសាហាវថាមិនត្រូវខំវត្តនឹងទៀតប៉ុន្តែពេលចូលវត្តចូលវាផ្សារជាប់គ្នាអញ្ចឹងទៅចង់ឆ្លោះក៏ឆ្លោះមួយលោកកើតដែរមែនអត់ចង់រករោងរោគយ៉ាងម៉េចបាញ់ធ្វើវេថ្ងៃមុនដែរហើយបើលោកចង់ដាច់មនោចេតនាអ្នកស្រុកក៏មិនកើតព្រោះហេតុអីព្រោះថ្ងៃមុនមកវេនទី13ដែរមែនអត់ដូនតាយើងលោកយល់ឃើញថាអញ្ចឹងលោកមិននិយាយច្រើនទេលោកបង្កើតកម្មវិធីមនុស្សជួបគ្នាតែម្ដងព្រោះឱកាសឲ្យប្រយោជន៍ដល់គ្នាវាធ្វើឲ្យមនុស្សមិនសូវងាយឆ្លោះគ្នាណាញោមចង់ឆ្លោះគ្នាក៏ពិបាកដែរណាខ្ញុំជឿទេបើខ្ញុំនៅផ្ទះចិត្តគ្នាចេះតែឲ្យទៅឲ្យមកអញ្ចឹងណាឲ្យតាំងពីលុយខ្ចីជាដើមចង់ឆ្លោះមួយគេពិបាកទេដូចថាមានរឿងល្មមចង់ឆ្លោះអត់អត់ទេហើយបើរឿងនឹងធំអាចទៅជាតូចរឿងតូចអាចបលុតទៅតែហ្មងផ្ទុយមកវិញខ្ញុំមនុស្សរស់នៅដែលគ្មានមនោចេតនាគ្មានការឲ្យប្រយោជន៍ដល់គ្នារឿងតូចទៅជារឿងធំបើថារឿងធំវិញផ្ទុះដូចភ្នំហើយសាហាវយ៉ាងតែហ្មងយកលេសតិចតួចក្នុងការរករឿងគ្នាដូច្នេះដូនតាយើងគាត់គិតវែងឆ្ងាយសាសនាមិនដឹងទេពេលសាសយើងសម្បូរប្រពៃណីប៉ុន្តែនៅពេលណាដែលយើងក្រប្រពៃណីទលៀមលាប់ច្រើនវាទៅដូចជាធ្ងន់វិញមែនអត់ដូចជាធ្ងន់វិញអេខ្មែរប៉ុនវាក៏ច្រើនដែរអញប្រាក់ខែតិចប៉ុនច្រើនយ៉ាងហ្នឹងចាយមិនគ្រប់មែនទេធ្លាប់គិតបែបហ្នឹងអត់ខ្ញុំអ្នកដែលគិតបែបហ្នឹងភាគច្រើនកើតឋានសួគ៌តែគិតចឹងដូច្នេះមិនត្រូវគិតចឹងទេប្រយោជន៍នៃដូនតារបស់យើងលោកចង់ឲ្យមនុស្សខ្មែរហ្នឹងផ្ដល់ប្រយោជន៍ដល់គ្នាមិនឲ្យសាហាវខ្ញុំយល់ទេខ្ញុំមើលគោក្របីឆ្កែឆ្មាវាដែរចេះហុចបាយហុចទឹកឲ្យគ្នាអត់អត់ទេមានតែប្រជែងយើងជាខ្មែរហ្នឹងក៏យ៉ងដែរខ្ញុំសាករស់នៅគ្មានអវប្បធម៌ផ្សារភ្ជាប់មើលនិយាយអំពីសាហាវខ្សោះមនោចេតនាយ៉ាងហ្មងងាយនឹងឆ្លោះងាយនឹងបំបែកម៉ែយើងបើចង់ឲ្យសាមគ្គីគ្នាប្រើពេល10ឆ្នាំមិនទាន់រួបរวมបានផងតែបើចង់ឲ្យឆ្លោះគ្នាផ្លុំតិចគាត់តែមកល្ងាចឯងបែកអស់ព្រោះហេតុអីព្រោះយើងមិនសូវមានអវប្បធម៌ផ្សារភ្ជាប់នឹងដែរអាកតាល្ងងនឹងផងអាកតាមានបេះដូងមិនសូវជាប់គ្នានឹងផងងាយបែកណាស់ប៉ុន្តែផ្ទុយមកវិញខ្ញុំមនុស្សដែលមានការផ្សារភ្ជាប់គ្នាដោយទម្លាប់ដោយប្រពៃណីចេះតែរាប់អានគ្នាអញ្ចឹងងាយបែកបាក់ទេចង់បែកបាក់ទៅវាពិបាកចង់ឆ្លោះក៏វាមិនកើតដែរវាមិនដែរចិត្តមែនទេញោមចង់ឆ្លោះមានអ្នកចិត្តខាងមិនបើសឡចែកអញតែរហូតអញ្ចឹងចង់ជេរគាត់ក៏មិនកើតមែនអត់ញោមប៉ុន្តែផ្ទុយមកវិញបើយើងរស់នៅដូចវិឡាដូចខុនដូអញ្ចឹងហីហីរៀងខ្លួនអញ្ចឹងណាមិនដែលហៅរកគ្នាបិទទ្វារក្រឹបក្រឹបអញ្ចឹងងាយនឹងជេរគ្នាណាហាលតែកអើងស្នួរនឹងត្រូវឆ្លោះគ្នាបាញ់គ្នាទៀតតែរឿងទូចតាចទេដោយសារអីមិនសូវមានមនោចេតនាប៉ុន្តែយើងពួកអ្នករស់នៅជនបទមានវប្បធម៌បែបហ្នឹងមិនសូវឆ្លោះគ្នាកើតទេរឿងតូចតាចអាចបលុតទៅវិញញោមប្រយោជន៍នៃប្រពៃណីទៅលៀមទម្លាប់របស់ខ្មែរយើងមួយទៀតលោកសម្លឹងដល់ការបរិញ្ញាដឹងគុណញោមកូនរបស់ញោមបើបដ ாய் វាដឹងគុណសុកវាដឹងគុណណាដេកលើក្រែនឹកឃើញម៉ែដឹងគុណមកងាយទេញោមដែលឃើញកូនណាដេកលើក្រែសុកអញនឹកគុណម៉ែថ្ងៃហ្នឹងដែរទេជាពិសេសបងប្អូនមានខ្លួនឯងជាតួយ៉ាងដែលលេងទូរស័ព្ទសុកនឹកឃើញគុណម៉ែអញ្ចឹងដេកលួនឹកឃើញម៉ែនឹកគុណម៉ែអញ្ចឹងមានអត់ងាយទេមានដែរតែវាតិចមិនមែនថាវាអត់សោះទេប៉ុន្តែវាតិចណាស់ប៉ុន្តែដល់មានកម្មវិធីផ្សារភ្ជាប់ទាញហៅហើយនៅឃើញដូនតាដែរដូនតាអញទីកើតប្រែទៅកៅរស់នៅយកទៅដីគេងាប់ទៅប្រែប្រែហើយតែមើលដល់ពេលគិតអញ្ចឹងចេះនឹកឃើញដូនតាដែរមែនទេបងប្អូននៅក្រោយដល់ពេលមានកម្មវិធីដាក់បិណ្ឌចេះសង្ស័យថាដូនតាអញទីកើតប្រែទៅមានដែរសង្ស័យយ៉ាងអត់មានពួកគាត់រស់នៅឃើញទៅយករបស់គេរហូត។ ចេះតែកឹបចេះតែកេងភូមិស្រុកមួយគ្នាណាដល់ពេលយ៉ាងឯងកូនចៅក្រោយចេះតែសង្ស័យទីកើតប្រែទៅរឿងវប្បធម៌ដូនតាជាពិសេសដាក់បិណ្ឌនេះញោមទោះបីរឿងប្រែតនោះមែនឬមិនមែនហើយយើងទៅបានមែនឬមិនមែនគ្មានអាណាធានាទេញោមរឿងទៅប៉ុនហ្នឹងមួយយ៉ាងមិនប្រកាសថាដូនតារបស់យើងស្លាប់ទៅកើតប្រែតទេណាញោមដូនតារបស់ញោមឲ្យតែស្លាប់ទៅដល់កើតប្រែតចឹងហើយបានញោមជានឹកឃើញប្រែតចឹងដូចថាមិនកើតទេវតាខ្លះទេអីកើតទេវតាកើតទេវលោកកើតមនុស្សកើតអីចឹងណាមិនក៏នឹកឃើញតែរឿងប្រែតដូនតាយើងរស់នៅគាត់ធ្វើល្អដែរតើគាត់ចេះជួយគេគាត់កាន់សិលគាត់ចូលវត្តគាត់កើតទេវតាបាត់ហើយក៏មិនដឹងកើតមនុស្សក៏លោះកំមុំហើយក៏មិនដឹងប៉ុន្តែយើងឲ្យទៅដល់ដាក់បិណ្ឌនឹកឃើញមុនគេនឹកឃើញនឹងប្រែតដូនតានឹងតែប្រែតទៅបងហេតុតែមិននឹកចឹងមកពីគាត់អាក្រក់ពេកយ៉ាងម៉េចមកពីយើងរស់នៅឃើញគាត់ធ្វើតែអាក្រក់ឲ្យយ៉ាងម៉េចអានេះមកពីទម្លាប់យល់ខុសទេពុទ្ធសាសនាបង្រៀនឲ្យឧទ្ទិសបុណ្យកុសលដល់បេតិជនពាក្យថាបេតិជនដែលលោកសូត្រទៅនោះមិនមែនបានន័យថាកើតប្រែតទេសំដៅយកជនដែលស្លាប់ហើយកើតជាអីក៏ដោយកើតមនុស្សក៏ដោយកើតទេវតាក៏ដោយកើតសត្វអីក៏ដោយកើតអបាយភូមិក៏ដោយក៏នៅក្នុងពាក្យថាបេតិជនដែរដូច្នេះការធ្វើបុណ្យកុសលឧទ្ទិសនោះក៏គ្មានការធានាដែរមិនប្រកាសថាញោមឧទ្ទិសឲ្យគាត់ដឹងថាបានទេណាយ៉ាងបានធម្មទេសនារបស់លោកគេទឿនថាបើធ្វើបុណ្យធ្វើនៅរស់ចាំងាប់ឲ្យគេធ្វើឲ្យគ្មានទេណាញោមការនៅរស់ចែកបុណ្យនឹងមិនយកហ្មងទ្រាំងាប់ទៅចែកយកអត់ប្រពន្ធធ្វើបុណ្យអញ្ចឹងទៅវិញប្រាក់បុណ្យដល់ប្តីប្តីមើលមុខកមើចុះបើប្តីកើតប្រែតយកអត់ការនៅរស់ណាការនៅរស់នោះគ្រាន់តែធ្វើល្អមិនត្រេកអរផងចាំងាប់ហើយត្រេកអរមិនងាយទេណាញោមនៅរស់អាក្រក់ងាប់ទៅក៏ទៅជាមនុស្សអាក្រក់ដែរមិនត្រេកអរទេដូច្នេះកុំសង្ឃឹមណាកុំវិចសំណួរមកសួរលោកថាខ្ញុំកណាសុំសួរថាធ្វើបុណ្យទៅបានដល់ញាតិអត់ធានាទេព្រោះហេតុអីព្រោះវាមានកត្តាច្រើនណាស់ទី1មិនដឹងថាកើតជាអីលោកទៅកើតជាគោជាកបីទៅបុណ្យចូលទេញោមសាក់ធ្វើបុណ្យចឹងហើយវេនទី13ស្អែកហ្នឹងត្រឡប់ទៅស្រុកវិញយកទៅប្រាប់គោគោត្រេកអរកើតអត់អត់ទេហើយចុះបើដូនតាកើតដេរិឆានត្រេកអរកើតអត់អូចុះបើអ្នកស្លាប់ទៅកើតទេវតាគេគ្មានអីត្រូវការយើងទេខ្ញុំដូចអ្នកមានចឹងគេដេកសឹកវីឡាអញ្ចឹងឯណាគេត្រូវការប្រហុកខ្ចប់ផ្លឹកចេកឲ្យឯងគេមិនយកទេគេមិនអើពើទេហើយចុះបើដូនតាកើតជាទេវតាគាត់ក៏មិនទៅចាំបាច់ភ័យរឿងយើងទៅប៉ុណ្្នឹងដែរខ្ញុំតែប្រសិនបើដូនតាកើតជាប្រែតអានឹងអាចទៅបានតែក៏គ្មានការធានាដែរវាអញ្ចឹងដូច្នេះរឿងត្រង់កន្លែងនេះយើងទុកម្ដុំចុះថារឿងទៅបានឬមិនបានហ្នឹងក៏ចេះតែធ្វើទៅប៉ុន្តែដូនតារបស់យើងបង្កើតកម្មវិធីដាក់បិណ្ឌមកព្រោះគាត់ឲ្យចង់ឲ្យយើងដឹងគុណខ្ញុំពួកមនុស្សខ្ញុំតែចេះដឹងគុណគ្នាមិនចេះគ្រប់គ្នាកើតខ្ញុំសួរកូនខ្ញុំបើគាត់គ្មានអារម្មណ៍ថាខ្ញុំជាម៉ែឪពេលនោះគាត់ឆ្លើយតបមកយើងយ៉ាងម៉េចខ្ញុំសម័យពលពតមានម៉ែឪអត់មានខ្ញុំណាកើតតនពលពតអត់សម័យនោះគេឲ្យហៅម៉ែឪថាម៉េចសមមិត្តមិត្តស្មើគ្នាស្មើទាំងឯងស្មើទាំងវាអត់មានអារម្មណ៍ជាម៉ែជាឪមែនអត់អញ្ចឹងបានជាគេប្រើក្មេងសម័យនោះឲ្យអាកមនុស្សបានណាមែនទេហេតុបានកូនក្មេងសម័យនោះអាចអាកមនុស្សបានព្រោះអារម្មណ៍ជាម៉ែឪអត់ប៉ុន្តែបើកូនមានអារម្មណ៍ថានេះជាម៉ែអញនេះជាពុកអញនេះជាតានេះជាយាយអញ្ចឹងវាល្មើអត់កើតណាញោមទោះបីថាតមាត់បង្កមួយម៉ាត់មកកឬក៏ល្មើបន្តិចតួចក៏វាភ័យដែរព្រោះហេតុអីព្រោះការគោរពចុះបើពូជសាសមួយរស់នៅគ្មានម៉ែគ្មានឪរស់នៅគ្មានការដឹងគុណណាគ្មានអារម្មណ៍ថានេះជាញាតិគ្មានអារម្មណ៍ថាជននេះអញគួរគោរពគ្មានគ្រូគ្មានអាចារ្យគ្មានអ្នកបួសពេលនោះវាសាហាវខ្ញុំមើលទៅសម័យខ្មែរក្រហមទៅមនុស្សវាសាហាវមនុស្សវាកពលមុខដល់ពេលដកអវបធម៌នឹងចេញអស់ទៅមនុស្សវាកពលមុខមករស់នៅដូចសត្វចឹងហើយក៏ខំគ្នាងាយងាយបំបែកបាក់ក៏ងាយញាស់គ្នាក៏ងាយដូច្នេះដូនតាយើងមិនចង់ឲ្យយើងបែកបាក់គ្នាងាយទេបានជាគាត់ចេះតែបង្កើតកម្មវិធីហ្នឹងដូចថាវត្តហ្នឹងចឹងបើសិនបើវត្តមិនហៅអ្នកស្រុកចូលវត្តទេអ្នកស្រុកហ្នឹងអាចជាសត្រូវរបស់វត្តសត្រូវរបស់វត្តដល់ខ្លួនទេស្អប់លោកស្អប់វត្តទើសមុខទើសមាត់តែបើចេះតែនៅជាមួយវត្តចេះតែមានកម្មវិធីចូលវត្តយូរមានអារម្មណ៍ថាគ្នាឯងខ្ញុំយល់ទេខ្ញុំបើយើងមានអារម្មណ៍ថាគ្នាឯងឆ្លោះកើតអត់មនុស្សសំខាន់ឲ្យតែមានអារម្មណ៍ថាគ្នាឯងឆ្លោះអត់កើតទេចង់ឆ្លោះមួយលោកគ្រូចន្ទជនមិនបើលោកបើអញចឹងហ្នឹងព្រៃបើអញវត្តបើអញលោកបើអញលោកនេនបើអញវត្តខ្ចាស់បើអញតែមានអារម្មណ៍ថាបោះខ្លួននោះឆ្លោះកើតទេខ្ញុំដែរឃើញណាមួយតនេយកពេលមកឆ្លោះមួយដៃជើងខ្លួនឯងអត់ឆ្លោះដៃខ្លួនឯងឆ្លោះជើងខ្លួនឯងឆ្លោះក្បាលខ្លួនឯងមានអត់ព្រោះហេតុអីព្រោះអារម្មណ៍ថាគិតជារបស់ខ្លួនមនុស្សមិនឆ្លោះនឹងខ្លួនឯងទេញោមដូច្នេះវប្បធម៌ដូនតាលោកចង់ឲ្យខ្មែរនោះមានអារម្មណ៍ថា យើងវាតែមួយវាមិនផ្សេងគ្នាទេតែបើញោមមានអារម្មណ៍ថាលោកគ្រូច័ន្ទវិជនលោកផ្សេងអានោះជារឿងជ្រុះលោកតែបើមានអារម្មណ៍ថាលោកដូចគ្នាអញដែរថាយ៉ាងចុះនេះក៏គ្នាអញនេះក៏គ្នាអញទៅពេលគ្នាអញទាំងអស់អញ្ចឹងអារម្មណ៍ជ្រុះវាអត់ល្មមល្មមវាលើកលែងមែនអត់ញោមមានញោមណាមកបននឹងធ្លាប់មានអារម្មណ៍ចង់ឆ្លោះលោកអត់អត់ទេព្រោះហេតុអីព្រោះមានអារម្មណ៍ថាវត្តរបស់ខ្លួនឯងវត្តហ្នឹងក៏ដូចជាសម្បត្តិរបស់ខ្លួនឯងដែរខ្ញុំយល់ទេព្រោះបើកើតនៅបន្ទាយមានជ័យវាជាសម្បត្តិរបស់បន្ទាយមានជ័យហ្នឹងវាជារបស់ណាណាញោមអ្នកនៅបន្ទាយមានជ័យបើវត្តហ្នឹងកើតនៅក្នុងបន្ទាយមានជ័យតើវាជាសម្បត្តិរបស់ណាណាវាជាសម្បត្តិរបស់អ្នកបន្ទាយមានជ័យហ្នឹងវាត្រូវតែធ្វើទុកក្នុងចិត្តថាវត្តនេះរបស់អញវិហាររបស់អញវត្តរបស់អញដីរបស់អញតែលោកមិនរបស់អញហ្នឹងកើតទេណាដីវត្តរបស់អញលោករបស់គេអញ្ចឹងមិនមែនទេគឺថាសំបីតែលោកក៏ជារបស់ខ្លួនដែរដូនតារបស់យើងគាត់បង្កើតវប្បធម៌ហ្នឹងព្រោះចង់ឲ្យយើងហ្នឹងមានអារម្មណ៍ដឹងគុណគ្នាដឹងគុណដូនតាធ្វើឲ្យខ្មែរហ្នឹងមានអារម្មណ៍ថាយើងតែមួយដោយពីក្បាលចង់ជើងអញ្ចឹងណាញោមមើលចម្រៀងនៅក្នុងសម័យសាធារណរដ្ឋគេច្រៀងថាម៉េចបើក្តិចច្រមុះវិហារដល់ទឹកភ្នែកហេតុអីមិនក្តិចច្រមុះជាហៀមទឹកភ្នែកវិញញោមដឹងទេបងប្អូនក្រោយក្រោយដឹងទេហេតុអីមិនពេលយើងក្តិចច្រមុះហៀទឹកភ្នែកអញ្ចឹងព្រោះតសៃវាជាប់គ្នាគឺហៀទឹកភ្នែកហ្នឹងដូនតាពីដើមនោះលោកបង្កើតវប្បធម៌ចង់មនុស្សឲ្យនៅជាមួយគ្នាមានអារម្មណ៍ថាគ្នាអញដល់ពេលប៉ះមកខាងទៅមកខាងទៀតយ៉ាងម៉េចវាពិបាកចិត្តទៅជាមួយតែបើយើងអត់មានគ្នាយើងរស់នៅគ្មានការផ្សារជាប់ណាពេលនោះណាងាប់អីងាប់ដែរតែអត់ទេអ្នកបន្ទាយបញ្ជ័យបើចេះផ្សារជាប់គ្នាប៉ះណាណាគឺប៉ះខ្លួនឯងណាខ្ញុំយល់ទេតើហ្នឹងដូនតាយើងលោកបង្កើតកម្មវិធីនោះព្រោះចង់ឲ្យមនុស្សមានអារម្មណ៍ជាប់គ្នាទើបវាកាត់បន្ថយការឆ្លោះប្រកែកខ្ញុំយល់ទេខ្ញុំល្មមល្មមសុខចិត្តខាតខ្លួនឯងតែមិនចង់មានរឿងទេលើកលែងសុខចិត្តខាតខ្លួនឯងសុខចិត្តលះបង់ខ្លួនឯងតែមិនឲ្យមានរឿងទេព្រោះហេតុអីព្រោះយល់ថាគ្នាឯងអញ្ចឹងតើបងប្អូននៅក្នុងទីហ្នឹងទុកវត្តហ្នឹងថាវត្តរបស់ខ្លួនឯងតែមិនដឹងថាអ្នកអង្គុយស្ដាប់ហ្នឹងមកពីខាងណាអាត្មាក៏មិនដឹងណាប៉ុន្តែថាអ្នកមន្ទីរមានជ័យសិនចឹងព្រោះអាត្មាមកពីភ្នំពេញដែរមិនដឹងដែរតើថាអ្នកនៅក្នុងទីហ្នឹងមានអារម្មណ៍ថាវត្តហ្នឹងជារបស់ខ្លួនបាទរកកន្លែងឆ្លួតកើតយល់ទេញោមដូនតាបើយើងគាត់បង្កើតកម្មវិធីក៏ដោយគាត់តែបង្កប់នៅអត្តន័យនៃការបរៀនមនុស្សដឹងគុណអញ្ចឹងមួយទៀតទី4ប្រពៃណីទលៀមទម្លាប់ទាំងឡាយដូនតាបង្កើតឡើងខ្ញុំដើម្បីឲ្យមនុស្សមានបែបផែនខ្ញុំស្គាល់បែបផែននេះអត្តសញ្ញាណណាយើងជាពូជសាសន៍ខ្មែរបើយើងគ្មានស្អីជារបស់ខ្លួនយើងបង្ហាញគេថាម៉េចខ្ញុំមើលដូចកម្ពុជាក្រោមដល់ពេលបាត់អធិបតេយ្យភាពទឹកដីអញ្ចឹងប៉ុន្តែនៅសល់អីសំអាងថាខ្លួនឯងជាខ្មែរក្រោមជាម្ចាស់ដីដោយសារអីដោយសារនៅសល់វត្តដោយសារគាត់ថាឯងមានភាសាខ្មែរឯងមានប្រពៃណីខ្មែរហើយយកអានឹងទៅប្រាប់ពិភពលោកថាបរទេសមិនមែនជាម្ចាស់ប្រទេសទេទើបទៅខ្ញុំជាម្ចាស់ដើមគេរំលោភបំពានទេដោយសារអីគាត់អាងវប្បធម៌ខ្មែរយើងក៏ត្រូវយកអានឹងទៅអាងដែរក្នុងអាស៊ានតើយើងជាសាសអីយើងជាខ្មែរដែលអាងអីយើងមានសាសនាយើងមានទំនៀមទម្លាប់យើងមានភាសាយើងមានប្រពៃណីជារបស់ខ្មែរដែលមិនច្រឡំគេហើយយើងយកអានឹងទៅអាងលើពិភពលោកដើម្បីឲ្យគេដឹងថាយើងជាម្ចាស់ដើមហើយយើងយកប្រយោជន៍អំពីអត្តសញ្ញាណទៅប្រើប្រាស់ផលិតជាប្រយោជន៍ជាតិខ្ញុំយល់ទេដូនតារបស់យើងមិនមែនបង្កើតទំនៀមទម្លាប់របស់ចោលទេគាត់មានផលប្រយោជន៍របស់គាត់អញ្ចឹងនៅក្នុងពេលវេលានេះអាត្មាភាពក៏សូមបញ្ចប់ប៉ុណ្ណឹងចុះនិយាយតាមសំគួរដល់ពេលវេលាដោយសារលោកគ្រូបានប្រាប់ថា20នាទី30នាទីណាតែប្រសិនបើញោមមិនប្រញាប់ទៅណាអាចធ្វើការសួរនាំបានប្រសិនបើចង់សួរមានញោមណាចង់សួរពីអីទេមុននឹងចូលដល់ការសួរនោះអាត្មាសរុបឲ្យញោមស្ដាប់ថាដូនតារបស់យើងបង្កើតប្រពៃណីទលៀមទលាប់ដាក់បិណ្ឌនឹងមកទី1ព្រោះហេតុអីទី1ព្រោះចង់ឲ្យយើងនឹងបានមើលមុខគ្នាឲ្យជួបគ្នាកុំឲ្យវាដាច់គ្នាពេកដាច់ពីគ្នាពេកទៅវាសាហាវលែងស្គាល់ម៉ែលែងស្គាល់បងប្អូនខ្ញុំយល់ទេទី2ហ្នឹងចង់ឲ្យផ្ដល់ឱកាសក្នុងការធ្វើប្រយោជន៍ដល់គ្នាដូចញោមចូលវត្តហើយណាក៏មានលោកទេសនាឲ្យស្ដាប់យ៉ាងដែរក៏មានអារម្មណ៍ថាធ្លាប់ចូលវត្តទៅវាទទួលប្រយោជន៍ពីលោកយ៉ាងដែរណាហើយលោកដែលឆាន់បាយអ្នកស្រុកហ្នឹងហើយទទួលប្រយោជន៍អំពីអ្នកស្រុកដូច្នេះបើសិនជាលោកដឹងគុណអ្នកស្រុកវាតតែផ្ដល់ប្រយោជន៍ជាធម្មទេសនាយ៉ាងវិញអាហ្នឹងឱកាសដែលដូនតាផ្ដល់ឲ្យដល់ពេលទី3គាត់ចង់ឲ្យមនុស្សមានការដឹងគុណឲ្យមានមនុស្សចេតនាឲ្យមានរាប់តែគ្នាឯងកុំឲ្យសាហាវកុំឲ្យគេបែកបាក់ងាយពេកព្រោះយើងគេបែកបាក់គ្រប់តែសម័យហើយមានតែសម័យនេះទេដែលគេបែកបាក់មិនសូវខ្លាំងដូចមុនបើមុនបែកគ្នាគ្រប់តែសម័យឆ្លងពីសម័យមួយសម័យមួយសម័យមួយមកដល់ឥឡូវហ្នឹងមិនទាន់ទេមិនទាន់បែកទៅណាទេគ្រាន់តែវាប្រេះឆាខ្លះតែវាមិនទាន់បែកពេកដោយសារមានវប្បធម៌ចងផងដល់ពេលមួយទៀតប្រយោជន៍នៃអត្តសញ្ញាណប្រយោជន៍នៃវប្បធម៌សាសនាហ្នឹងគឺដើម្បីអត្តសញ្ញាណជាតិយើងត្រូវតែមានវាបើយើងមិនមានវាយើងមិនដឹងជាស្អីទេយល់ទេញោមយើងមិនអាចយកសវលទៅអាងបានទេព្រោះសវលមនុស្សដូចតែគ្នាភាសាក៏អាចបន្លំបានប្រវត្តិសាស្ត្រក៏អាចបន្លំបាន។ ដូច្នេះត្រូវតែមានបន្ថែមដល់អត្តសញ្ញាណជាតិជាវប្បធម៌ជាប្រពៃណីជាសាសនាតោះនេះខ្ញុំឥឡូវប្រសិនបើញោមត្រូវការសួរនាំអីមានអីសួរលោកគ្រូក៏អាចសួរបានដែរប្រសិនបើញោមត្រូវការសួរនាំឬក៏អីណាលើកឡើងជាយោបល់អីអានឹងបានតែធម្មទេសនារបស់អាត្មាភាពសូមបញ្ចប់ប៉ុណ្ណឹងចុះ។